សូមជូនរឿងមារព្រះមុនិនពិនលោកាចារ្យផ្ចាញ់ក្រុងមារចិត្តមោហន្និមិត្តដៃមិពាន់កាន់សត្រាវុធនានាជីះគ្រីមេខលជាតិកោញចនៀតខ្ទរពសុធាព្រមដោយមារសេនាពន្លឹកលុនកងសັບសៀនដោយធម្មវិធីទៀនបារមីជាប្រធានក្រុងមារចាញ់ត្រង់ញៀនប្រណំថ្វាយវន្ទារីជ័យមង្គលជួមានដល់អ្នករាល់គ្នាដោយដេចះជាយាព្រះឈ្នះមារគ្រានុងគាថានេះពោលអំពីជ័យជំនះនៃព្រះមានព្រះភ័ក្រចំពោះមារក្នុងរាត្រីត្រាស់ដឹងជាការតស៊ូរវាងព្រះសម្មាសម្ពុទ្ធនិងកងទ័ពមារជាច្រើនប៉ុន្តែទីបំផុតព្រះសាស្តាទ្រង់យកជ័យជំនះមារនោះបានគាថានេះអ្នកខ្លះនិយមយកមកសូត្រការពារសត្រូវនៅពេលចេញទៅច្បាំងជាដើមមានរឿងដូចតទៅនេះកាលព្រះសិទ្ធត្ថទ្រង់យាងចេញបព្វជិយនោះព្រះអង្គទ្រង់ប្រថាប់លើខ្នងសេះកនកៈស្ដេចយាងចេញពីនគរកបិលផោះពាក់កណ្ដាលអត្រៀតដោយមានឆន្ទៈជូនព្រះដំណើរទ្រង់ធ្វើដំណើរមួយយប់បាន30យោជន៍ព្រះអង្គទ្រង់ឆ្លងកាត់ស្ទឹងអណោមាហើយទ្រង់បព្វជិយនៅមាត់ស្ទឹងអណោមានោះដោយយកព្រះខ័នកាត់ព្រះមូលីហើយផ្លាស់សម្លៀកបំពាក់ធ្វើជាអ្នកបួសទ្រង់ឲ្យនាយឆន្ទៈត្រឡប់ទៅទូលព្រះរាជបិតាឲ្យទ្រង់ជ្រាបធម្មតាការឧបត្តិនៃព្រះពុទ្ធទាំងឡាយកាលសម័យដើមកាប់នៅបរិវេណកណ្ដាលផែនដីឬហៅថាផ្ចិតផែនដីជាកន្លែងត្រាស់ដឹងនៃព្រះពុទ្ធគ្រប់ព្រះអង្គមានផ្កាឈូកដុះក្នុងផ្កាឈូកនោះមានអត្ថប្រខារបស់អ្នកបួសផ្កាមួយមានអត្ថប្រខាមួយផុសឡើងមកតាមចំនួនផ្កាឈូកនិងតាមចំនួនព្រះពុទ្ធបានត្រាស់ដឹងក្នុងកັບនោះពេលនោះមានព្រំចុះមកពីព្រហ្មលោកយកអត្ថប្រខានោះទៅប្រតិស្ថានក្នុងទសចិត្តដីនៅព្រហ្មលោកថ្នាក់ទី11ដើម្បីរងចាំព្រះពោធិសត្វនឹងមកត្រាស់ដឹងជាព្រះពុទ្ធថ្ងៃព្រះសិទ្ធត្ថស្ដេចយាងចេញបួសខណ្ឌិកាមហាព្រហ្មធ្លាប់ជាមិត្តសម្លាញ់របស់ព្រះសិទ្ធត្ថកាលកើតជាចូតបាលមាណពក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមកស្សបៈព្រំនោះបាននាំយកគ្រឿងអថប្រខានោះមកថ្វាយហើយផ្លាស់សម្លៀកបំពាក់ពីដើមនោះទៅប្រតិស្ថានក្នុងទសចិត្តដីឯព្រះមូលីព្រះសិទ្ធត្ថនោះបានបោះទៅលើអាកាសហើយទ្រង់អធិដ្ឋានថាបើព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធសូមកុំឲ្យព្រះមូលីធ្លាក់មកដល់ផែនដីកាលនោះសកទេវរាជយកប្រអប់កែវមកទទួលព្រះមូលីនោះទៅប្រតិស្ថានក្នុងជលាមនីចិត្តដីឋានតាវតឹងក្រោយពីបព្វជិយហើយព្រះពោធិសត្វទ្រង់ប្រថាប់នៅទីនោះជាចំការស្វាយអនុបិយអំពវ័នអស់ពេល7ថ្ងៃហើយទ្រង់ស្ដេចយាងទៅក្រុងរាជក្រឹសនិងបិណ្ឌបាតនៅក្នុងក្រុងនោះកាលនោះព្រះបាទពំពិសាទ្រង់ជ្រះថ្លាហើយក្រាបទូលថាបើព្រះអង្គបានត្រាស់ដឹងហើយសូមស្ដេចយាងមកព្រានប្រដៅដល់អ្នកក្រុងរាជក្រឹសជាលើកដំបូងផងក្រោយមកព្រះពោធិសត្វទ្រង់ស្ដេចយាងទៅកាន់សំណាក់តាបោះមាននាមល្បីក្នុងសម័យនោះ
គឺអាឡារតបោះកាលាមកោតៈនិងឧតកតបោះរាមបុត្រទ្រង់សិក្សានិងបដិបត្តិបានសម្រេចអភិញ្ញានិងសមាបត្តិយ៉ាងឆាប់រហ័សតែទ្រង់ត្រិះរិះថាមិនមែនជាផ្លូវត្រាស់ដឹងទើបស្ដេចយាងទៅឧរុវេលាសេនានិគមហើយតាំងប្រតិថានឹងរកផ្លូវសម្រេចពោធិញ្ញាណដោយព្រះអង្គឯងពេលជាមួយគ្នានោះកោឌញ្ញព្រាមធ្លាប់ទាយលក្ខណៈព្រះពោធិសត្វកាលទើបតែប្រសូតថាទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធពិតប្រាកដលុះជ្រាបថាព្រះសិទ្ធត្ថស្ដេចយាងចេញបួសហើយទើបទៅបបួលបុត្ររបស់ព្រាមដែលធ្លាប់ទាយជាមួយគ្នាពីមុននោះចេញបួសរួមគ្នា5នាក់ហៅថាបញ្ចវគិ្គីទាំង5នាក់បានមកប្រណិប័តព្រះពោធិសត្វនៅឧរុវេលាសេនានិគមព្រះពោធិសត្វទ្រង់ធ្វើទុក្ខរកិរិយាយ៉ាងតឹងបំផុតទ្រង់សោយអាហារតិចទឹកតិចពេលខ្លះទ្រង់អត់ដង្ហើមរហូតរាងកាយស្គមស្គាំងឥតមានកម្លាំងទៀបនឹងអស់ប្រជជនជាច្រើនដងតែក៏មិនអាចរកវិធីឲ្យផុតទុក្ខបានទ្រង់ត្រិះរិះថានេះមិនមែនជាផ្លូវផុតទុក្ខទេទើបត្រឡប់មកប្រណិប័តផ្លូវកណ្ដាលគឺមិនតឹងពេកមិនធូរពេកទើបសោយអាហារតាមប្រក្រតីរហូតប្រកាយមាំមួនបញ្ចវគិ្គីឃើញព្រះពោធិសត្វត្រឡប់មកសោយអាហារដូច្នោះទើបគិតថាព្រះសិទ្ធត្ថលះបង់សេចក្តីព្យាយាមហើយទើបនាំគ្នាចាកចេញពីព្រះអង្គទៅនៅអេសិបតនមគតិយវ័នចម្ងាយផ្លូវ18យោជន៍ក្រោយពីទ្រង់បពជាបាន6ព្រះវស្សាពេលនោះទ្រង់មានព្រះជន្មាយុ35ព្រះវស្សាជាថ្ងៃពេញបរមីខែពិសាខនាងសុជាតាជាអ្នកស្រុកឧរវេលានសេនានិគមបានធ្វើមធុបាយៈដើម្បីធ្វើពលិកម្មដើមជ្រៃព្រោះនាងបានបន់ស្រន់កាលពីមុនថាបើបានបុតប្រុសតាមប្រាថ្នានឹងធ្វើពលិកម្មដល់ដើមជ្រៃឥឡូវនេះនាងបានតាមប្រាថ្នាហើយទើបឲ្យអ្នកបម្រើគឺនាងប៉ុណ្ណាទៅបោសសម្អាតក្រំដើមជ្រៃនោះមុននាងប៉ុណ្ណាបានឃើញព្រះពោធិសត្វប្រថាប់នៅទីនោះគិតថាទេវតាបានចុះមករងចាំទទួលមធុបាយៈលាបំណន់របស់នាងសុជាតានាងរត់ទៅប្រាប់នាងសុជាតាថាមានទេវតាចុះមករងចាំនៅនឹងគល់ជ្រៃនោះហើយសូមឲ្យនាងប្រញាប់ទៅនាងសុជាតាយកមធុបាយៈដាក់ក្នុងថាសមាសគ្របដោយថាសមាសមួយទៀតហើយទូលយកទៅកន្លែងដើមជ្រៃនាងឃើញព្រះពោធិសត្វមានរស្មីផូរផង់ទ្រង់ប្រថាប់នៅគល់ជ្រៃនោះនាងមានសេចក្តីសោមនស្សរីករាយខ្លាំងណាស់កាលនាងលើកភាជន៍មធុបាយៈថ្វាយព្រះអង្គព្រះអង្គទ្រង់បែររកបាត្រដែលខតិកាមហាព្រហ្មនាំមកថ្វាយនោះតែមិនឃើញបាត្រនាងក៏ថ្វាយមធុបាយៈព្រមទាំងថាសមាសហើយក៏ត្រឡប់ទៅវិញព្រះពោធិសត្វទ្រង់ទទួលមធុបាយៈដែលដូចជាកំពីងថ្នោត49ដុំហើយទ្រង់ប្រថាប់សោយនៅមាត់ស្ទឹងនេរញ្ជរាទ្រង់សោយរួចហើយទ្រង់កាន់ថាសមាសព្រមទាំងត្រាស់ថាបើអាត្មាអញបានត្រាស់ដឹងអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងថ្ងៃនេះមែនសូមឲ្យថាសមាសនេះអណ្ដែតបញ្ច្រាស់ខ្សែទឹកបើមិនបានត្រាស់ដឹងអនុត្តរសម្មាសម្ពោធិញ្ញាណទេសូមឲ្យថាសមាសនេះអណ្ដែតទៅតាមខ្សែទឹកចុះថាសមាសឥតមានវិញ្ញាណនោះក៏អណ្ដែតបញ្ច្រាស់ខ្សែទឹកឡើងមកបាន80ហត្ថ
ហើយក៏លិចចុះទៅដល់ពិភពកលនៈបានទង្គិចនឹងភាជមាសរបស់ព្រះពុទ្ធអង្គមុនទាំង3ព្រះអង្គក្នុងភតកម្មនេះហើយក៏សៀតនៅខាងក្រោមភាជទាំង3នោះព្រះអង្គទ្រង់តូតឃើញនិមិត្តដ៏អស្ចារ្យនោះហើយទើបតាំងមាំក្នុងព្រះទ័យថានឹងបានត្រាស់ដឹងជាព្រះសម្ពុទ្ធក្នុងថ្ងៃនេះមិនខានឡើយក្រោយមកព្រះអង្គទ្រង់យាងទៅសាលវាន់ព្រៃសាលៈមាត់ស្ទឹងនេរញ្ជរាទ្រង់ប្រថាប់ក្រោមម្លប់ឈើសាលៈរហូតព្រះអាទិត្យជ្រេហើយទ្រង់ស្ដេចយាងឆ្ពោះទៅកាន់ដើមពោធិព្រឹក្សមួយដើមទ្រង់ជួបនឹងសោធយព្រាហ្មណ៍រែកស្បូវភ្លៀងរវាងពាក់កណ្ដាលផ្លូវសោធយព្រាហ្មណ៍បានឃើញព្រះពោធិសត្វក៏កើតសទ្ធាជ្រះថ្លាហើយយកស្បូវភ្លៀងបង្អោនមកថ្វាយព្រះអង្គ8ក្តាប់ព្រះពោធិសត្វទ្រង់ទទួលហើយនាំមកក្រាលទ្រង់ប្រថាប់ហើយអធិដ្ឋានថាបើអាត្មាអញមិនបានត្រាស់ដឹងសម្មាសម្ពោធិញ្ញាណទេអាត្មាអញនឹងមិនក្រោកចាកពីទីនេះឡើយសូមបីសរសៃសាច់និងឈាមរីងស្ងួតហួតហែងអស់នៅសល់តែស្បែកដណ្ដប់ឆ្អឹងក៏ដោយក៏មិនក្រោកចាកពីទីនេះដែរទ្រង់អធិដ្ឋានរួចហើយទ្រង់ប្រថាប់នៅលើបល្ល័ង្គនោះពេលនោះទេវតាទាំង 10,000 លោកធាតុបានធ្វើសក្ការៈបូជាដោយកម្រងផ្កាទិព្វផ្សេងផ្សេងជាច្រើនហើយថ្វាយសពសាធុការពរដល់ព្រះអង្គយ៉ាងអធិកអធមសកទេវរាឈរផ្លុំសង្ឃថ្វាយស្ដេចនាគក៏ឈរពរនីគុណរបស់ព្រះអង្គនិងមហាព្រហ្មឈរបាំងក្លោះថ្វាយព្រះអង្គចំណែកមារាធិរាជជាធំនៅឋានសួគ៌ថ្នាក់បរិនិមតវសវតីកើតមច្ឆាទិដ្ឋិព្រោះខ្លួនឯងក៏ប្រាថ្នាព្រះពោធិញ្ញាណដែរដូច្នេះខ្លាចក្រែងព្រះសិទ្ធត្ថសម្រេចព្រះពុទ្ធបានមុនហើយព្រៀនប្រដៅបរិស័ទឲ្យសម្រេចអស់ពេលខ្លួនឯងបានសម្រេចក៏ឥតមានមនុស្សព្រៀនប្រដៅមាបានត្រេះរិះដូច្នេះហើយទើបការពារមិនឲ្យព្រះពោធិសត្វបានសម្រេចជាព្រះពុទ្ធហើយលើកទ័ពទេវតាមាមានទ័ពវែងឆ្ងាយ12យោជន៍ទ័ពឆ្វេងនិងទ័ពស្ដាំម្ខាង12យោជន៍ទ័ពក្រោយវែងរហូតដល់ក្របចក្រវាលមួយទ័ពមួយទ័ពខ្ពស់ដល់9យោជន៍មានសំឡេងស្រែកហោកឹកកងរំពងហាក់ដូចជាធ្វើឲ្យផែនដីនេះស្រុតមាបានប្រថាប់លើខ្នងដំរីគិរីមេខលៈខ្ពស់150យោជន៍និមិត្តដៃ1000កាន់អាវុធច្រើនប្រការនាំក្បួនតបចូលមករកព្រះពោធិសត្វគ្រប់ទិសពេលនោះទេវតា10,000ចក្រវាលនិងសកទេវរាជលុះឃើញក្បួនតបដ៏ធំមហិមាក៏ភ័យខ្លបខ្លាចបាសរោមបាសសក់ហើយនាំគ្នាគេចទៅរហូតក្របចក្រវាលឯស្ដេចនាគក៏មុជចុះទៅពិភពនាគវិញឯព្រំក៏ទៅឋានរបស់ខ្លួនវិញនៅសល់តែព្រះពោធិសត្វមួយអង្គឯងសូមរងចាំស្ដាប់ភាគទី2ដែលជាភាគបញ្ចប់រឿងព្រះអង្គផ្ចាញ់មារសូមអនុមោទនា